បាទសួស្តីពុកម៉ែបងប្អូនជាទីគោរពរាប់អានខ្ញុំប្រកាសនាខ្ញុំបាទសូមរដ្ឋបាលបង្គំប្រគុណម្ចាស់គ្រប់ប្រអង្គតាមឋានានុក្រមនិងសូមគោរពលាលាតាពុកម៉ែបងប្អូនទាំងអស់ដោយសេចក្តីគោរពរាប់អានបិលមកជួបខ្ញុំបាននៅក្នុងកម្មវិធីនាទីហោរាសាស្ត្រប្រចាំថ្ងៃនៅក្នុងវេលាឱកាសពេលនេះខ្ញុំប្រកាសនាខ្ញុំបាទសូមលើកយកនៅឆ្នាំទាំង 9បាទឆ្នាំទាំង 4ហ្នឹងក្នុងរយៈពេល 2ឆ្នាំខាងក្រោយនេះ 2ឆ្នាំខាងមុខបាទមកពីឆ្នាំក្រោយទៀតគឺពីឆ្នាំខាងមុខទីគឺជាមនុស្សដែលសោយសុខទ្រព្យសំណាងផងអ្វីក៏បានសម្រេចដែរឲ្យតែយើងខំប្រឹងប្រែងគឺមិនងាយនឹងដណ្ដើមទេបាទសំខាន់វាសនាយើងមានសំណាងយើងមានហេតុតាតាយើងអាចផ្ដល់ឱកាសឲ្យខ្លួនឯងដើម្បីចាប់យកនៅសំណាងឬក៏ផលបុណ្យរបស់យើងដែលបានកសាងពីអតីតជាតិនោះថាបានដែរទេបាទ បុណ្យពះដតិជាតិយើងមានហើយការងារក៏មានដែរតែសំខាន់អ្វីដែលយើងគួរធ្វើបន្តនោះគួរតែខំប្រឹងប្រែងបន្តទៀតនៅក្នុងពេលបច្ចុប្បន្ននេះព្រេងវាសនាសំណាងទាំងឡាយមិនអាចរត់រយយើងទាំងដែលយើងមិនចង់បាននោះទេវាតើតែយើងចង់បានឲ្យខំប្រឹងប្រែងស្វែងរកចាប់យកនៅឱកាសទាំងនោះដែរទើបធ្វើឲ្យជីវិតរបស់យើងនឹងប្រកបទៅដោយភាពជោគជ័យរលូននិងមានលាភសំណាងខ្ពស់តែម្ដងបាន ចឹងកម្លាំងខាត់ពេលយូរសម្រាប់ឆ្នាំទាំង4នោះដែរក៏មានលេខសំណាងរៀងរៀងឆ្នាំបាទតាមឆ្នាំនីមួយៗសម្រាប់ពុកម៉ែបងប្អូនដែលមានឆ្នាំខ្លួនឯងផ្ទាល់ក្តីឬក៏មិនមានក្តីមានបងប្អូនសាច់ញាតិរបស់យើងដែលគាត់កើតក្នុងឆ្នាំហ្នឹងសូមខមមិនទៅតាមលេខសំណាងនីមួយៗនឹងឆ្នាំទាំង4នោះឲ្យគាត់បានទទួលនូវភាពជោគជ័យសេរីសួស្តីជ័យជាមង្គលមានលាភមានយសប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាផងដែរបាទ ឆ្នាំទី1គឺយើងចាប់ពីឆ្នាំវកទៅបាទឆ្នាំវកសូមខមមិនលេខ២០៧បាទចលិតនំសំណាងនៃនំហុងស៊ុយជលិតធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំវកតាំងក្បួនហោរាសាស្ត្រចិនលោកបានទស្សន៍ទាយថាមនុស្សកើតឆ្នាំវកនឹងនាំមកនូវទ្រព្យសម្បត្តិដ៏បរិបូរណ៍ក្នុងរយៈពេល២ឆ្នាំខាងមុខ អ្នកអាចបង្កើនការងារឬការច្នៃប្រឌិតបង្កើតផលិតផលនិងសេវាកម្មថ្មីៗដើម្បីបង្កើនប្រាក់ចំណូលបានកាន់តែច្រើនទោះបីជាយ៉ាងណាមិញចូលអ្នកបន្ទាបខ្លួនបាទបន្ទាបខ្លួនហើយរៀនសូត្រហើយអ្នកនឹងធ្វើបានល្អក្នុងអាជីពរបស់អ្នកធ្វើឲ្យមានភាពប្រសើរឡើងជាលំដាប់និងសម្រេចបាននូវលទ្ធផលនិងដំណើរការទៅច្រើនផងដែរបាទចឹងសម្រាប់អ្នកដែលមិនទាន់មានតំណែងក្នុងការងារពីឆ្នាំក្រោយនឹងមានតំណែងបានផលល្អប្រសើរហើយ សម្រាប់អ្នកដែលមិនទាន់មានគូស្រករក៏នឹងដល់ពេលវេលាដែរហើយក្នុងរយៈពេល2ឆ្នាំខាងមុខនេះបាទចំណែកអ្នកដែលមានគូស្រករហើយក៏នឹងលោកល្អឿនជាមួយគ្នាបន្តទៅទៀតដែរបាទអញ្ចឹងសូមខំភ្លេចខមមិនលេខ207បាទឆ្នាំទី2គឺឆ្នាំរោងបាទឆ្នាំរោងសូមខមមិនលេខ308បាទចលិតនាមសំណាងនៃនំហុងស៊ុយជលិតធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នា សម្រាប់ពុកម៉ែបងប្អូនដែលកើតក្នុងឆ្នាំរួងបាទតាមហោរាសាស្ត្របួនចិនលោកបានទស្សន៍ទាយថាតែងតែមានមហិច្ឆតាខ្ពស់ហើយមានស្ថិរភាពក្នុងការងារពីឆ្នាំខាងមុខអ្នកនឹងក្លាយជាឆ្នាំនៃការអភិវឌ្ឍអាជីពលឿនយ៉ាងលឿនបំផុតសម្រាប់អ្នកដែលកើតក្នុងឆ្នាំនេះមានសំណាងនិងឈានទៅមុខដោយរលូនប៉ុន្តែក៏នឹងមានមនុស្សថ្លៃថ្នូរជាច្រើនដែរបាទ ចាប់ពីឆ្នាំ2026ដល់2026បាទទ្រព្យសម្បត្តិរបស់គ្រួសារបានគេរំពឹងថានឹងលើសពីកម្រិតដែលបានកំណត់ទុកបានអញ្ចឹងយើងរងចាំមើលទាំងអស់គ្នាទៅថា2026ដល់2026ហ្នឹងលទ្ធផលនឹងចេញជាយ៉ាងណាសូមកុំភ្លេចខមមិនលេខ308បាទចលិតធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នា ឆ្នាំទី3បាទគឺឆ្នាំរកាបារកាសូមខមមិនលេខ403ការចលិតនាមសំណាងលេខនាមហុងស៊ុយចលិតធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាអ្នកដែលកើតក្នុងឆ្នាំរកាជាមនុស្សសាប់ជាយាមមានចិត្តខិតខំប្រឹងប្រែងអនុវត្តជាក់ស្ដែងជាមួយនឹងការងារប្រកបទៅដោយភាពជោគជ័យអ្នកកើតឆ្នាំរកាតែងតែប្រុងប្រយ័ត្នគ្រប់កាលៈទេសៈទាំងអស់ពួកគេមានការប្រុងប្រយ័ត្ននិងល្អិតល្អន់ជារឿយៗ មនុស្សឆ្នាំនេះគិតយ៉ាងប្រុងប្រយ័ត្នមុននឹងធ្វើការងារសម្រេចចិត្តណាមួយហោរាសាស្ត្របានវិនិច្ឆ័យថាអ្នកដែលកើតឆ្នាំរកាមានជោគវាសនាសម្បូរហូរហៀរប៉ុន្តែដើម្បីឈានទៅដល់កម្រិតនោះត្រូវតែប្រឹងប្រែងថែមទាំងដោះបង់អ្វីៗជាច្រើនទៀតផងជាពិសេសក្នុងរយៈពេល2ឆ្នាំខាងមុខនេះអ្នកកើតឆ្នាំរកាមានសតិសម្បជញ្ញៈត្រៀមទទួលលាភសំណាងពីព្រះ ពរជ័យពីព្រះទ្រព្យព្រះលាភព្រះសំណាងនេះជាពេលវេលាដ៏ល្អសម្រាប់អ្នកកើតឆ្នាំរកាដើម្បីលើកកម្ពស់ចំណុចខ្លាំងនិងចំណុចខ្សោយបើមានសំណាង
ឆ្នាំទី4មកឆ្នាំទី5គឺឆ្នាំខាលបាទឆ្នាំនេះគឺឆ្នាំខាលដែលមានជីវិតពីការងារសំណាងនិងស្នេហានិងរីកចម្រើនគ្រប់គ្នាតែម្ដងបាទចង់ថានៅឆ្នាំរកាគេមិនភាពរីកចម្រើនរុងរឿងល្អចាប់ពីឆ្នាំ2026ដល់2026បាទអញ្ចឹងសូមគំរិតខមមិនលេខ400ហាជាលេខនៅសំណាងលេខនៅហងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នាណាស់ឲ្យបានសម្រេចដោយសេចក្តីប្រាថ្នា ឆ្នាំទី4មកឆ្នាំទី5គឺឆ្នាំខាលបាទឆ្នាំចុងក្រោយគេសំខាន់មកលេខ607ចិត្តបាទជាលេខនៅសំណាងលេខនៅហងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅវ័យបានសម្រេចដោយសេចក្តីប្រាថ្នាផងដែរបាទឆ្នាំខាតាមក្បួនហោរាសាស្ត្រលោកបានទស្សន៍ទាយថាខុសពីឆ្នាំទាំង3ខាងលើអ្នកកាលឆ្នាំខ្លាមានឆន្ទៈមានមហិច្ឆតាខ្ពស់ហើយតែងតែដឹងថាខ្លួនត្រូវការអ្វីក្នុងជីវិត អ្នកកាលឆ្នាំខ្លាតែងតែមានឆន្ទៈខ្លាំងក្នុងការរកស៊ីមិនថាបុរសឬក៏ស្ត្រីនោះទេពួកគេសិតតែស្វែងរកជីវិតដ៏ពោពេញទៅដោយភាពរុងរឿងដែលមនុស្សជាច្រើនកោតសរសើរអ្នកកាលឆ្នាំខ្លាយល់ពីតម្លៃនៃជីវិតបានល្អប្រសើរពួកគេដឹងថាសុភមង្គលឬក៏ទុក្ខអធ្យាស្រ័យទៅលើពួកគេដូច្នេះហើយពួកគេតែងតែខិតខំប្រឹងប្រែងនឹងព្យាយាមដើម្បីអនាគត ក្នុងចំណោមឆ្នាំទាំង12អ្នកកាលឆ្នាំខ្លាគិតថាជីវិតមនុស្សម្នាក់ម្នាក់មិនអាចគេចផុតពីបញ្ហាទេប៉ុន្តែបែរជាដឹងថាជីវិតមនុស្សវ័យកណ្ដាលពោពេញទៅដោយរឿងនឹកស្មានមិនដល់ដែលកើតឡើងជាច្រើននៅក្នុងពេលបច្ចុប្បន្ននេះសម្រាប់អ្នកដែលកាលឆ្នាំខ្លាចាប់ពីឆ្នាំ2006ដល់2006ទៅជីវិតនឹងពោពេញទៅដោយភាពរុងរឿងរីកចម្រើនជារៀងរហូតតទៅផងដែរបាទអញ្ចឹងសូមគំរិតខមមិនលេខ600ចិត្តបាទជាលេខក្នុងសំណាងលេខនាំ
ខ្ញុំបានប្រកាសថាខ្ញុំបាទសូមប្រទានពរជ័យសិរីសួស្តីជ័យយ៉ាងខ្លាំងដល់ពុកម៉ែបងប្អូនទាំងអស់ដែលស្ថិតនៅក្នុងឆ្នាំទាំង 4 ព្រមទាំងឆ្នាំទាំង 12 និងសូមអជួបទៅនឹងសេចក្តីសុខសេចក្តីចម្រើនការត្រប់ការលៀបការយល់ប្រាថ្នានៅអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាខ្ញុំប្រកាសថាខ្ញុំបាទសូមប្រទានពរជ័យសិរីសួស្តីជ័យយ៉ាងខ្លាំងដល់ពុកម៉ែបងប្អូនទាំងអស់ដែលស្ថិតនៅក្នុងឆ្នាំទាំង 4ព្